រស្មីភូមិផងប្រសាទព្រះការមានជ័យកម្លាំងព្រះទេវតាប្រចាំថ្ងៃឲ្យតសំសាតកាផងអោតៃជាថ្ងៃជាពលាល្អណាស់ទៅប្រុសកូនស្រីត្រាប់ទៅបាន